នេះសកម្មភាពរៀបចំតបតែងព្រះពោធិព្រឹកសម្រាប់ការដង្ហែព្រះសារីរិកធាតុនៅក្នុងថ្ងៃ10/14/1500ជារៀងរាល់ថ្ងៃ14/15/1500និង15កើតគឺនៅក្នុងវត្តស្វាយនិងគុំយើងគឺដង្ហែព្រះបរមសារីរិកធាតុរដ្ឋនីយមកតម្កល់ទុកនៅក្រោមម្លប់ព្រះពោធិព្រឹកនិងមានការសម្ដែងធួសុខស្វាត់ជារំលឹកគុណបូជាព្រះរតនត្រ័យ